អ្នកនរគ្នា today យើងទៅទិញខោអាវនៅណា នៅផ្សារបឹងកេងកង នៅផ្សារបឹងកេងកងហើយចេញពីបឹងកេងកងយើងទៅនៅម្ដុំក្រោយវត្តភ្នំមួយទៀតទៅរកអាវហើយរកខោបងមីនបងមីនហើយគ្នាខ្ញុំម្នាក់ទៀតឈ្មោះថាសម្បត្តិ អ្នកនរនេះមិនមែនទៅខ្ញុំអ្នកនរនេះទៅច្រើនអ្នកនេះទៅ ខ្ញុំរ៉ាមីត នេះហើយសិតខ្ញុំហើយសម្បត្តិមកលើអ្នកនរគ្នាចាំមើល vlog ថាពួកខ្ញុំទិញខោអាវបានគេខ្លះចាំមើល vlog ខ្ញុំដើរ shopping ទាំងអស់គ្នា Okay ល្អអឺហើយចេញទៅនេះម៉ានអត់អត់បាញ់ចាំ speed up ចាំ speed up វីដេអូអត់គាត់ Salam. មានតែ សម្បត្តិរៀបចេញទៅណានេះបងប្អូនខ្ញុំស្អាតណាឥឡូវយើងទៅបន្ទប់ទឹកខោខំពីនេះខំហ៎តែម្យ៉ាងអុយស៊ូមិនកើតទេ ទេខ្ញុំសិតពេលបានគិតបានបាន ដល់កន្លែងចាំចូលដល់កន្លែងនេះហើយអ្នកដែលជួយដំណើរទឹកធ្លាក់ពីនេះ អេទៅតែរ៉ាត់មកតើ មករៀន ជីត្រអោទេបែថ្ងៃយើងចង់ដុតដុតខ្ញុំប្រាប់គាត់ចូលគឺមិនប្រាប់ថ្ងៃតែណាមកវិញដល់ក្រោយអូយក្រោយចង់ឆេះពីមកពីអាទៅគួត បាត់ហើយបាត់ អូជួយអាចដល់បងអាចដល់ អូយ អូយដាក់គ្នាដាក់គេឲ្យគីឡូ100 180 200នេះពាក់បានគ្នាវាដល់ okay យកគាត់ចាំគេមិនក្នុងក្នុងក្នុង TikTok អីចឹងគេ review អីខោលេងខ្លាំងកៅណាំខ្ញុំចូលមកកៅឆុនឆុនខ្លាំងណាស់គ្នានេះណានេះខោខោខោនេះនេះយកណោះ okay いただきます。 អុយទៅកៅនេះតើទៅរំតើទៅទៅទៅនេះអូយឆុនខ្លាំងណាស់គ្នាអូយកណោះ okay នេះនេះអូយឆុនខ្លាំង Cool. អូយដាក់ទីហាត់នេះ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 ខោមួយស្អាតសាហាវណាស់គ្នានេះខោនេះខោនេះពាក់នេះនេះស្អាតណាស់គ្នានេះណានេះស្អាតណាស់គ្នានេះខោយកណាអឺ សួរសម្រាប់រំ ហត់មែនតែស្បាយយកអោខ្លាំង ដឹងសិតសួរសម្រាប់រំ ចាំយកអាំងដូរយកយកដូរព្រាមគឺអត់និយាយច្រើនទេមកពេលហ្នឹងយកទៅដល់ចែកគ្នាហើយយកអាវខ្ញុំនៅក្នុងហ្នឹងគឺខ្ញុំយកទៅដូរពាក់ផ្សេងខ្ញុំចូលចិត្តទៅពេញទៅ office សិន office ហើយចាំចេញទៅ office ទិញ accessory ហើយអាផ្សេងៗទៀត។